ហើយមានហើយទី2យើងមានឆ្នាំងបាទឆ្នាំងធ្វើម្ហូបថ្ងៃនេះយើងធ្វើដីញ៉ាំបាទយើងមានកែវគេថាកែវសម្រាប់ពិសោធន៍យើងប្រើកែវជ័របានយើងមានដីហើយនឹងយើងមានទឹកអញ្ចឹងអាសម្ភារៈទាំងអស់នេះគឺជាសម្ភារៈសម្រាប់ដំណើរការពីពិសោធន៍អញ្ចឹងមានទឹកកន្លះកែវអញ្ចឹងលោកគ្រូចាប់ផ្ដើមយកកែវមួយហើយលោកគ្រូដាក់ទឹកមើលឲ្យតណា អូខេលោកគ្រូដាក់ទឹកកន្លះកែវបន្ទាប់មកលោកគ្រូដាក់ដីចូលហើយយើងនឹងឃើញស្អីចេញពីដីពពុះអញ្ចឹងអាអីដែលចេញពីដីដែលជាពពុះហ្នឹងយើងហៅថាអីអញ្ចឹងកន្លែងហ្នឹងបើសិនជាយើងពិសោធន៍ដោយដាក់ទឹកហើយដាក់ដីចូលបើសិនជាមានពពុះមានន័យថានៅក្នុងដីហ្នឹងមានសារធាតុអីអុកស៊ីហ្សែនឬក៏ចော်ឥឡូវយើងจะតាមដំណើរការរបស់គ្នាចាំមើលថាតើមានពពុះអត់កុំទាន់ធ្វើទីអត់ឃើញពពុះខាងលើអត់មានពពុះខាងលើមានអញ្ចឹងអាពពុះខាងលើហ្នឹងគឺគេហៅវាថាជាចលឬក៏អុកស៊ី